បាទអានេះមានជ័យសម្រាប់ខ្ញុំអាចផាក់ផែគ្រាប់បើគិតជាគ្រាប់គ្រាប់ផាក់ផែជា100គ្រាប់ជាងបង100គ្រាប់បាទទាំងមីនមានមោទនភាពឯក្នុងនាមខ្លួនឯងអាចនិយាយថាយកជីវិតដើម្បីរំដោះផ្ទៃដីជូនដល់ប្រជាពលរដ្ឋឲ្យមានសុវត្ថិភាពបាទចំពោះខ្ញុំហ្នឹងគឺមានមោទនភាពណាស់បងដោយសារឲ្យខាងពីមុនមកមានប្រជាពលរដ្ឋចំនួនមុនគឺមានការរងគ្រោះដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះជាច្រើនហើយមកដល់ពេលនេះគឺខ្ញុំមានមោទនភាពដោយសារខ្ញុំបានរំដោះដីជូនប្រជាពលរដ្ឋដែលគាត់រងគ្រោះថ្នាក់ដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះបងអាចជំរាបបានដែរទេសណ្ដោនឹងប្រតិបត្តិការរយៈពេលប៉ុន្មានឆ្នាំនៅពេលដែលគាត់ចេញប្រតិបត្តិការហើយឈ្មោះខ្មែរវាប្រកាសនៅខ្មែរឈ្មោះដារ៉ូបាទពេញការងារប៉ុន្មានឆ្នាំហើយពេញការងារមួយឆ្នាំហើយបងបាទមួយឆ្នាំហើយអញ្ចឹងនៅសល់7ឆ្នាំទៀតបង7ឆ្នាំទៀតបងអញ្ចឹងជូនពរបងជោគជ័យក្នុងដំណើរបេសកកម្មនេះដើម្បីរំដោះផ្ទៃដីសុខភាពជូនដល់ប្រជាពលរដ្ឋបន្តទៀតអរគុណច្រើនបងបាទ